អីសីទុរវាសាអវតារអង្គទី10របស់ព្រះសិវៈភាគទី2នៅក្នុងវីដេអូមុនយើងបានដឹងហើយអំពីដំណើររឿងដែលនាំឲ្យកើតឡើងនៅអវតារទុរវាសារបស់ព្រះសិវៈនេះប៉ុន្តែទាក់ទងនឹងរឿងការដាក់បណ្ដាសារបស់ឥសីទុរវាសាទៅលើមនុស្សនិងទេវតាផ្សេងគឺយើងនៅពុំទាន់បានដឹងនៅឡើយទេដូច្នេះយើងត្រឡប់មកជួបគ្នាបន្តនៅក្នុងវីដេអូនេះដោយដែលបានបញ្ជាក់ជូនរួចហើយថាឥសីទុរវាសាគឺជាឥសីមួយអង្គដែលមានចរិតឆេវឆាវឆាប់ខឹងក្រោធនិងដាក់បណ្ដាសាមិនរើសមកឡើយឲ្យតែអ្នកនោះប្រព្រឹត្តខុសឬធ្វើអ្វីមិនត្រូវចិត្តលោកហេតុនេះទើបលោកមានឈ្មោះថាទុរវាសាប្រែថាអ្នកដែលគេពិបាកនៅជាមួយតែបើទោះបីជាយ៉ាងនឹងក្តីក៏លោកនៅតែមានសិស្សគុណដែលស្ថិតក្រោមអាវាតនិងអមដំណើរទៅណាមកណារាប់រយរាប់ពាន់អ្នកដដែលព្រោះលោកគឺជាមហាឥសីដែលមានចំណេះដឹងជ្រាលជ្រៅមានឫទ្ធិអំណាចខ្លាំងក្លាមានគោលការណ៍បដិបត្តិតឹងរឹងនិងប្រកាន់ខ្ជាប់នៅក្នុងរឿងវិន័យបំផុតឥសីទុរវាសាលោកតែងតែបង្ហាញវត្តមានស្ទើរតែគ្រប់ទេវកថាហិណ្ឌូមិនថាជារឿងរាមាយណៈរឿងមហាភារតៈឬរឿងផ្សេងទៀតនោះទេឲ្យតែមានតួអង្គលោកចេញមកគឺដឹងតែរន្ធត់និងត្រៀមចិត្តឲ្យហើយទៅព្រោះលោកកំរនឹងមិនដាក់បណ្ដាសាគេណាស់ហើយអាស្រ័យបណ្ដាសារបស់លោកនេះឯងទើបធ្វើឲ្យហេតុការណ៍ដែលពុំនឹកស្មានដល់ចេះតែកើតឡើងជារឿយហើយបុគ្គលដំបូងគេដែលត្រូវបានលោកដាក់បណ្ដាសានោះគឺព្រះម៉ែគង្គគាគឺថានៅសម័យថ្ងៃមួយព្រះព្រហ្មទ្រង់បានលៀងព្រះបាទព្រាហ្មណ៍ទឿវាមណៈដែលជាអវតាររបស់ព្រះវិស្ណុរួចហើយទ្រង់ក៏បានចាក់ទឹកលៀងព្រះបាទនោះទុកក្នុងថូហើយពេលព្រះព្រហ្មកំពុងគង់ធ្វើសមាធិស្រាប់តែទឹកក្នុងថូនោះបានកកើតជាក្មេងស្រីដ៏ស្រស់សោភាមួយរូបដែលក្រោយមកត្រូវបានគេស្គាល់ថាជាព្រះម៉ែគង្គគានឹងឯងថ្ងៃមួយពេលដែលព្រះម៉ែគង្គគាទ្រង់ស្ថិតក្នុងវ័យកុមារភាពកំពុងតែរត់លេងយ៉ាងសប្បាយនោះភ្លេចខ្លួនក៏បានទៅដល់មាត់ទន្លេនៃព្រហ្មលោកដែលឥសីទុរវាសាកំពុងស្រង់ទឹកជម្រះកាយនិងធ្វើពិធីគោរពបូជាព្រះម៉ែគង្គគាមានការងឿងឆ្ងល់យ៉ាងខ្លាំងទើបដើរចូលទៅមើលឲ្យកាន់តែជិតចៃដន្យអីពេលនោះក៏មានខ្យល់បក់ប៉ើងចីវរធ្វើឲ្យឥសីទុរវាសាស្ទុះទៅចាប់ទាំងពផាប់ពភិញឃើញដូច្នោះព្រះម៉ែគង្គគាក៏អស់សំណើចតែឥសីទុរវាសាលោកមិនបានសើចជាមួយនោះទេគឺលោកបាននិយាយទាំងអារម្មណ៍ខឹងក្រោធថាយើអីក៏ហ៊ានម្លេះនាងនឹងត្រូវបានដាក់ទោសព្រោះតែការមកលេងសើចជាមួយឥសីដែលកំពុងស្រង់ទឹកអាកប្បកិរិយារបស់នាងគឺជាការល្មើសវិន័យនិងសិលធម៌ដ៏ល្អប្រពៃបើទោះបីនាងបានស្ថិតនៅក្នុងព្រហ្មលោកតែនាងបែរជាមិនដឹងថានាងមិនគួរមកលបមើលអ្នកដទៃងូតទឹកដូច្នេះទេហើយនាងក៏មិនគួរសើចចំអកដាក់នរណាម្នាក់ដែលគេកំពុងជួបបញ្ហាដែរព្រោះនេះវាផ្ទុយនឹងវិន័យខទី1ដែលជាខសំខាន់បំផុតនៃការមានមារយាទព្រះម៉ែគង្គគាបានព្យាយាមសូមអភ័យទោសដែរប៉ុន្តែឥសីទុរវាសាមិនព្រមជាដាច់ខាតដោយលោកបានដាក់បណ្ដាសាថានាងនឹងក្លាយជាខ្សែទឹកនៅលើផែនដីជាខ្សែទឹកដែលមនុស្សប្រើប្រាស់ដើម្បីមុជលាងជម្រះបាបរបស់ពួកគេក្រោយមកព្រះម៉ែគង្គគាក៏បានយាងចុះពីព្រហ្មលោកមកកាន់ផែនដីតាមបណ្ដាសារបស់ឥសីទុរវាសាពិតមែនដោយទ្រង់បានក្លាយទៅជាទន្លេដ៏ស័ក្តិសិទ្ធិបរិសុទ្ធនិងល្បីល្បាញបំផុតមួយនៅលើដែនដីនៃប្រទេសឥណ្ឌារហូតមកដល់សព្វថ្ងៃគឺទន្លេគង្គគាឥសីទុរវាសាបានធ្វើការដាក់បណ្ដាសាព្រះម៉ែគង្គគាដើម្បីជាមេរៀនសម្រាប់សពសត្វនៅក្នុងចក្រវាលនិងដើម្បីធ្វើជាគំរូថាជាបុត្រីរបស់ព្រះព្រហ្មក៏ដោយជាមនុស្សធម្មតាក៏ដោយគ្រប់គ្នាចាំបាច់ត្រូវតែមានវិន័យមានមារយាទនិងត្រូវចេះគ្រប់គ្រងខ្លួនឯងទើបអាចម្ចាស់ការលើការប្រព្រឹត្តរបស់ខ្លួនបានឥសីទុរវាសាគ្មានភាពស្ទាក់ស្ទើរសូម្បីបន្តិចក្នុងការដាក់បណ្ដាសាចំពោះបុត្រីរបស់ព្រះព្រហ្មដែលជាអាទិទេពសាងលោកព្រោះសម្រាប់លោកវិន័យច្បាប់ទម្លាប់ភាពត្រឹមត្រូវរមែងសំខាន់ជាងទំនាក់ទំនងណាទាំងអស់កុំចាំបាច់និយាយថ្មីដល់ព្រះម៉ែគង្គគាសូម្បីតែភរិយារបស់លោកផ្ទាល់ក៏លោកមិនលើកលែងដែរ
គឺថាថ្ងៃមួយអេសីទុរវ៉ាសាបានវិលត្រឡប់មកកាន់អាស្រមទាំងអាការៈនឿយហត់បន្ទាប់ពីបញ្ចប់ដំណើរត្រាច់ចរដ៏វែងឆ្ងាយលោកត្រូវការសម្រាកប៉ុន្តែមុននឹងសម្រាកលងលក់លោកបានផ្ដាំនាងកុនតលីដែលជាភរិយាថានាងត្រូវដាស់លោកឲ្យភ្ញាក់មុនពេលಬ್ರಹ્មមុហូរតៈដើម្បីធ្វើពិធីគោរពបូជាតែចុងក្រោយអេសីទុរវ៉ាសាមិនអាចងើបធ្វើកិច្ចវត្តឲ្យត្រូវតាមពេលវេលាកំណត់បានឡើយព្រោះភរិយារបស់លោកធ្វេសប្រហែសពុំបានយកចិត្តទុកដាក់លើការផ្ដាំផ្ញើរបស់លោកភរិយារបស់អេសីទុរវ៉ាសាបើកភ្នែកឡើងគឺថ្ងៃរះកម្ពស់ណាននៃបាត់ទៅហើយធ្វើឲ្យនាងកើតក្តីព្រួយបារម្ភយ៉ាងខ្លាំងបើនាងដាស់ស្វាមីឲ្យភ្ញាក់ពេលហ្នឹងមិនដឹងថាលោកខឹងនាងប៉ុណ្ណាទេហើយក៏មិនដឹងថាដាក់ទោសនាងយ៉ាងណាដែរតែបើបណ្ដោយឲ្យលោកបន្តគេងលក់បែបនេះក៏នៅតែគេចមិនផុតពីការដាក់ទោសដូចគ្នាទើបនាងសម្រេចចិត្តថាដាស់ស្វាមីឲ្យភ្ញាក់ឡើងមិនបាច់សង្ស័យទេអេសីទុរវ៉ាសាលោកមានការខឹងក្រោធយ៉ាងខ្លាំងបន្ទាប់ពីដឹងថាងើបហួសម៉ោងលោកបានសម្លក់សម្លឹងទៅកាន់ភរិយាដែលកំពុងភ័យញ័រខ្លួនដូចកូនសត្វលោកបានពោលឡើងថាក្រែងយើងផ្ដាំនាងរួចហើយអីថាត្រូវដាស់យើងមុនពេលព្រមមុហូរតៈតែពេលនេះថ្ងៃរះបាត់ទៅហើយយើងជាអ្នកប្រកាន់ខ្ជាប់ក្នុងវិន័យខ្លាំងបំផុតយើងគឺជាអ្នកបង្រៀនព្រានប្រដៅមនុស្សម្នាតែនាងដែលជាភរិយារបស់យើងបែរជាធ្វើខ្លួនផ្ដេសផ្ដាសបែបនេះឬមិនចេះគោរពពេលវេលាសោះបើយើងអភ័យទោសឲ្យភរិយារបស់ខ្លួនឯងតើយើងមានសិទ្ធិដាក់ទោសអ្នកដទៃបានយ៉ាងដូចម្ដេចហើយប្រសិនបើយើងត្រូវបង្ខំចិត្តអត់ឱនទោសឲ្យនរណាម្នាក់ដែលប្រព្រឹត្តខុសតើយើងអាចសាងវិន័យច្បាប់ទម្លាប់បានយ៉ាងដូចម្ដេចអញ្ចឹងហើយនាងត្រូវតែទទួលទោសចំពោះរឿងនេះបើទោះបីយើងត្រូវរងទុក្ខដោយសារការព្រាត់ប្រាសពីនាងក៏ដោយចុះនិយាយរួចអេសីទុរវ៉ាសាក៏យកថូទឹកមកចាក់សម្រិតដាក់លើបាតដៃហើយដាក់បណ្ដាសាភរិយាឲ្យคล้ายជាផេះផង់មួយរំពេចភ្លាមនោះអេសីឧរវៈដែលជាបិតារបស់នាងកុនតលីនិងត្រូវជាបិតាក្មេករបស់អេសីទុរវ៉ាសាក៏បានធ្វើដំណើរមកសួរសុខទុក្ខកូនស្រីតែបន្ទាប់ពីលោកបានដឹងថាកូនស្រីជាទីស្រឡាញ់បានคล้ายទៅជាផេះបាត់ហើយនោះលោកមានការសោកសង្រេងនិងស្ដីបន្ទោសទាំងកំហឹងទៅកាន់អេសីទុរវ៉ាសាខណៈអេសីទុរវ៉ាសាក៏លើកដៃប្រណម្យសមអភ័យទោសចំពោះអេសីដែលជាបិតាក្មេកព្រមទាំងបញ្ជាក់ប្រាប់ពីអារម្មណ៍ថាអ្វីដែលបានកើតឡើងក៏ធ្វើឲ្យលោកមានការឈឺចាប់ដូចគ្នាប៉ុន្តែលោកមិនមានការស្ដាយក្រោយឡើយព្រោះលោកធ្វើទៅក៏ដើម្បីសាងបទដ្ឋានតាក់ទងនឹងរឿងពេលវេលាសម្រាប់ពិភពលោកនេះលោកចាំបាច់ត្រូវបង្ហាញឲ្យពិភពលោកនេះឃើញថាការមិនមានវិន័យនឹងនាំយើងឆ្ពោះទៅរកភាពឈឺចាប់ខ្លោចផ្សាអេសីទុរវ៉ាសាថែមទាំងបានពោលឡើងនៅចំពោះមុខអេសីដែលជាបិតាក្មេកថាការលះបង់កូនស្រីរបស់បិតាក្មេកក៏ដូចជាភរិយារបស់លោកនឹងមិនប្រព្រឹត្តទៅដោយឥតប្រយោជន៍ឡើយរួចហើយលោកក៏ប្រទានពរឲ្យផេះភរិយាคล้ายទៅជាដើមចេកដែលភាសាសំស្ក្រឹតហៅថាកតលីជាដំណាំស័ក្តិសិទ្ធិដែលគ្រប់ផ្នែកទាំងអស់អាចប្រើប្រាស់នៅក្នុងពិធីបូជានានាចាប់តាំងពីគ្រានោះមកពិតណាស់ដំណាំចេកបានផ្ដល់នូវអត្ថប្រយោជន៍ដ៏សម្បូរបែបសម្រាប់ការរស់នៅប្រចាំថ្ងៃដូចជាដើមអាចប្រើជាចំណងសម្រាប់ចងរបស់របរធ្វើជាចំណីសត្វនិងអាចធ្វើជាក្បូននៅពេលមានទឹកជំនន់បណ្ដូលនិងត្រយងអាចធ្វើជាអន្លក់ឬស្លស្លុកបានស្លឹកអាចប្រើប្រាស់សម្រាប់ខ្ចប់ម្ហូបអាហារនំចំណីជំនួសចានបានយ៉ាងល្អជាពិសេសអាចប្រើប្រាស់សម្រាប់វិចនំផ្សេងនៅក្នុងជំនឿសាសនាដើមស្រទប់ធាងស្លឹកត្រូវបានធ្វើជាស្លាធរបាយសីឬពេសម្រាប់សែនព្រេនបូជាហើយផ្លែចេកគឺពេញនិយមខ្លាំងសម្រាប់ពិធីបូជាទាំងឡាយបន្ថែមពីនេះផ្លែចេកក៏មានអត្ថប្រយោជន៍ផ្នែកអាហារូបត្ថម្ភនិងសុខភាពផងដែរអេសីទុរវ៉ាសាដាក់បណ្ដាសាព្រះឥន្ទថ្ងៃមួយពេលដែលអេសីទុរវ៉ាសាបានចូលទៅធ្វើគារវកិច្ចចំពោះព្រះសិវៈនៅឯភ្នំកៃឡាសលោកត្រូវបានព្រះសិវៈពោលសរសើរថាលោកគឺជាអ្នកប្រកាន់ខ្ជាប់នៅវិន័យច្បាប់ទម្លាប់បានយ៉ាងល្អនិងបានបំផុសគំនិតមនុស្សក្នុងលោកឲ្យយល់ដឹងអំពីរឿងនោះលោកបានដាក់ទោសចំពោះបុគ្គលដែលប្រសិទ្ធវិន័យដើម្បីទុកជាមេរៀនសម្រាប់ពិភពលោកនេះហើយដោយវិធីនេះឯងទើបធ្វើឲ្យពិភពលោកមានវិន័យច្បាប់ទម្លាប់និងសេចក្តីសុខស្ងប់បន្ទាប់មកព្រះសិវៈទ្រង់ក៏ប្រទាន
កម្រងផ្កាម្លិះរាត្រីឬផ្កាបរិជាតិដល់ឥសីទូរវាសាទុកជារង្វាន់ក៏ដូចជាជួយជំរុញដល់ការតាំងចិត្តរបស់លោកនៅក្នុងការធ្វើរឿងអ្វីមួយបន្តទៀតឲ្យប្រព្រឹត្តទៅដោយជោគជ័យឯកសារខ្លះថាឥសីទូរវាសាទទួលបានកម្រងផ្កានោះពីស្រីទេពអប្សរមួយរូបនិងឯកសារខ្លះថាលោកទទួលបានពីការធ្វើយញ្ញពិធីឥសីទូរវាសាលោកបានទទួលយកកម្រងផ្កាពីព្រះសិវៈដោយសេចក្តីគោរពហើយទន្ទឹមនឹងនោះលោកក៏ងឿងឆ្ងល់ដូចគ្នាថាតើកម្រងផ្កានោះអាចជួយលោកបានយ៉ាងដូចម្តេចទើបព្រះសិវៈទ្រង់មានបន្ទូលថាកម្រងផ្កានោះបានធ្វើឡើងអំពីផ្កាដែលព្រះវិស្ណុទ្រង់សពប្រតិនិងជានិមិត្តរូបនៃព្រះម៉ែលក្ស្មីហេតុដូច្នោះអ្នកដែលទទួលបានកម្រងផ្កានោះរមែងសម្រេចសេចក្តីប្រាថ្នានិងមានជ័យជំនះជានិច្ចព្រះសិវៈទ្រង់ថែមទាំងបានផ្ដាំថាកាលបើឥសីទូរវាសាបានជួបជាមួយអ្នកណាដែលស័ក្តិសមនឹងទទួលយកកម្រងផ្កានោះហើយសូមលោកប្រគល់វាឲ្យទៅគេចុះឥសីទូរវាសាគិតក្នុងចិត្តថាមានតែព្រះឥន្ទប៉ុណ្ណោះដែលស័ក្តិសមជាមួយកម្រងផ្កានោះព្រោះទ្រង់ត្រូវធ្វើរឿងសំខាន់ជាច្រើនដូច្នេះបន្ទាប់ពីលោកចាកចេញពីភ្នំកៃឡាសក៏ដើរតម្រង់ឆ្ពោះទៅឋានសួគ៌ដើម្បីជួបជាមួយព្រះឥន្ទគ្រាន់តែលោកមកដល់ទ្វារឋានសួគ៌ភ្លាមលោកក៏សង្កេតឃើញថាពួកទ្វារបាលនាំគ្នាដេកលង់លក់យ៉ាងគ្មានច្បាប់ទម្លាប់ដោយមិនខ្វល់ពីទួលនីតិសោះឥសីទូរវាសាបានបន្តដើរចូលទៅក្នុងរាជសភាទើបលោកដឹងថានៅក្នុងឋានសួគ៌ក៏កំពុងមានបញ្ហារឿងវិន័យច្បាប់ទម្លាប់ដែរដោយនៅក្នុងរាជសភាលោកពុំបានឃើញព្រះឥន្ទមួយអន្លើដោយពួកទេវតាដតីទៀតឡើយទាំងដែលពេលវេលានោះគឺជាពេលវេលាដែលពួកទេវតាត្រូវមកប្រជុំពិភាក្សាគ្នាដើម្បីថែរក្សាការពារពិភពលោកហើយតើឥសីទូរវាសាលោកបានដើរចេញមកក្រៅរាជសភាវិញហើយក៏បានជួបជាមួយព្រះឥន្ទដែលកំពុងគង់លើដំរីអៃរវ័នយាងមកដល់ល្មមព្រះឥន្ទទ្រង់បានលើកដៃប្រណម្យគោរពទៅកាន់ឥសីទូរវាសានិងសួរថាហេតុអ្វីបានជាលោកមកដល់ទីនេះហើយឥសីទូរវាសាក៏តបទៅវិញថាលោកមកឋានសួគ៌នេះគឺដើម្បីប្រគល់កម្រងផ្កាស័ក្តិសិទ្ធិដល់ព្រះឥន្ទនឹងឯងព្រោះបើមើលទៅលើស្ថានភាពឋានសួគ៌នៅពេលនេះលោកជឿជាក់ថាព្រះឥន្ទមកជាត្រូវការប្រើប្រាស់វាយ៉ាងពិតប្រាកដខណៈព្រះឥន្ទទ្រង់ក៏ទទួលយកទាំងអាការៈទើសទាល់ហើយពោលឡើងទាំងអំនួតថាទ្រង់គឺជាព្រះឥន្ទជាស្ដេចនៃទេវតាទ្រង់មានកម្រងផ្កាជាច្រើនដែលធ្វើអំពីមាសពេជ្រកែវកងពីទូសូរកានតើទ្រង់ត្រូវការកម្រងផ្ការបស់ឥសីយកទៅធ្វើអីព្រោះមិនយូរប៉ុន្មានវាក៏ក្រៀមស្វិតឥតប្រយោជន៍បន្ទាប់មកព្រះឥន្ទក៏ប្រទានកម្រងផ្កានោះដល់ដំរីអៃរវ័នដែលជាយានជំនិះរបស់ព្រះអង្គស្រាប់តែដំរីអៃរវ័នបែរជាកើតអាការៈកញ្ជ្រោលរអើលព្រោះតែកេសរនិងក្លិនក្រអូបឆួលនៃកម្រងផ្កានោះដូច្នេះដំរីអៃរវ័នក៏ប្រើប្រម៉ោយចាប់បោកប្រើជើងតន្ត្រំកម្រងផ្កានោះរហូតដល់ខ្ទេចខ្ទីគ្មានសល់ធ្វើឲ្យឥសីទូរវាសាចាប់ផ្ដើមខឹងក្រោធយ៉ាងខ្លាំងតែលោកនៅស្ងៀមមិនទាន់មាត់នោះទេតែបន្ទាប់ពីព្រះឥន្ទទ្រង់សុំគោរពលាដើម្បីទៅជួបពួកទេវតាដែលកំពុងរង់ចាំទ្រង់នៅឯសាលមហោស្រពនោះឥសីទូរវាសាលោកបានប្រើឫទ្ធិនៃឈានសម្លឹងមើលដឹងរឿងគ្រប់យ៉ាងលោកដឹងថាពួកទេវតាកំពុងសោយសូរាកំសាន្តសប្បាយជាមួយការរួមច្រៀងរបស់ស្រីទេពអប្សរទាំងឡាយដោយបានបំភ្លេចចោលតួនាទីរបស់ខ្លួនអស់រលីងជាហេតុធ្វើឲ្យសេចក្តីក្រោធរបស់លោកកើនឡើងទ្វេដងលោកបានពោលទៅកាន់ព្រះឥន្ទថាឥន្ទ្រទេពទ្រង់មិនត្រឹមតែប្រមាថរបស់ដែលទ្រង់ទទួលបានប៉ុណ្ណោះទេតែថែមទាំងបានបំផ្លាញកម្រងផ្ការបស់មហាទេពដែលព្រះអង្គប្រទានឲ្យដើម្បីនាំទៅរកភាពចម្រើនរុងរឿងទៀតផងនេះគឺជាលទ្ធផលដែលកើតពីអហង្ការរបស់ទ្រង់ជាអហង្ការដែលលេចឡើងដោយសារតែទ្រង់បោះបង់វិន័យច្បាប់ទម្លាប់ពេលវេលានេះទ្រង់គួរតែស្ថិតនៅក្នុងរាជសភាដើម្បីភាពប្រសើរឡើងនៃមនុស្សទូទាំងពិភពលោកតែទ្រង់បែរជាគិតតែរឿងកំសាន្តសប្បាយនៅក្នុងសាលមហោស្រពទៅវិញធម្មជាតិកំពុងប្រែប្រួលមនុស្សម្នារងទុក្ខស្រែកដង្ហោយសុំឲ្យពួកទេវតាជួយតែអ្វីដែលពួកទេវតាស្ដាប់ឮគឺឮតែសំឡេងតន្ត្រីដែលប្រគំរាំច្រៀងដោយស្រីទេពអប្សរប៉ុណ្ណោះយើងបានគិតខុសដែលជឿជាក់លើសមត្ថភាពរបស់ទ្រង់ពេលនេះទ្រង់និងទេវតាទាំងឡាយមិនស័ក្តិសមនឹងទទួលបានកម្រងផ្កាស័ក្តិសិទ្ធិទេតែស័ក្តិសមនឹងទទួលទោសច្រើនជាងរួចហើយឥសីទូរវាសាក៏លើកថូទឹកមកចាក់សម្រិតដាក់លើបាតដៃព្រមទាំងនិយាយដាក់បណ្ដាសាមុននឹងជះទៅលើព្រះឥន្ទថាយើងសូមដាក់បណ្ដាសាទ្រង់និងទេវតាទាំងឡាយព្រមទាំងឋានសួគ៌នេះសូមឲ្យបាត់បង់គ្រប់យ៉ាងនៅក្នុងគ្រានេះមិនថាជាសេចក្តីសុខភាពរុងរឿងអំណាចទ្រព្យសម្បត្តិនិងមហិទ្ធិឫទ្ធិដែលពួកទ្រង់មានសូមឲ្យរលាយបាត់អស់ទៅ
គ្រាន់តែឥសីទុរវាសាដាក់បណ្ដាសាហើយភ្លាមឋានសួគ៌ទាំងមូលក៏ប្រែជាស្រអាប់បាត់រស្មីអ្វីគ្រប់យ៉ាងបានរលាយបាត់មួយរំពេចមិនថាជាគ្រឿងប្រដាប់តុបតែងមាសពេជ្រកែវកងពីទូសូរកានដំរីអៃរវ័នស្រីទេពអប្សរឬព្រះម៉ែលក្ស្មីដែលជាព្រះម៉ែនៃសេរីនិងភោគទ្រព្យឡើយពួកទេវតាធំថយធម្មពលបាត់បង់មហិទ្ធិឫទ្ធិជាហេតុធ្វើឲ្យពួកអសរដែលចិញ្ចឹមចិត្តចង់បានឋានសួគ៌ជាយូរណាស់មកហើយនោះមានឱកាសច្បាំងឈ្នះពួកទេវតានិងគ្រប់គ្រងឋានសួគ៌បានសម្រេចបន្ទាប់មកពួកទេវតាដែលស្ថិតក្នុងសភាពអស់សង្ឃឹមក៏បាននាំគ្នាទៅចូលគល់ព្រះវិស្ណុនៅឯវៃកន្ធវិមានដើម្បីសុំឲ្យព្រះអង្គទ្រង់ជួយដោយពុំនឹកស្មានថាសូម្បីតែព្រះវិស្ណុក៏ព្រះអង្គមិនអាចជួយអ្វីបានដែរនៅត្រង់ចំណុចនេះឯកសារខ្លះបានបញ្ជាក់ថាព្រះវិស្ណុទ្រង់គឺជាអ្នកណែនាំឲ្យពួកទេវតារកវិធីសហការជាមួយពួកអសរដើម្បីកូរសមុទ្រទឹកដោះប៉ុន្តែនៅក្នុងរឿងនេះគឺពុំដូច្នោះទេព្រោះគេបានផ្ដល់ភាពសំខាន់ទៅលើឥសីទុរវាសាអញ្ចឹងហើយទើបនៅក្នុងរឿងនេះព្រះវិស្ណុទ្រង់បានណែនាំឲ្យពួកទេវតាទៅសុំក្តីមេត្តានិងការអភ័យទោសពីសំណាក់ឥសីទុរវាសាជំនួសវិញព្រោះលោកគឺជាអ្នកដាក់បណ្ដាសាឲ្យពួកទេវតាខ្លាចជាបែបនេះហើយក៏មានតែលោកម្នាក់គត់ដែលអាចប្រាប់ពីដំណោះស្រាយចំពោះរឿងនេះបានដូច្នេះពួកទេវតាក៏នាំគ្នាយាងទៅកាន់អាស្រមរបស់ឥសីទុរវាសានិងបានធ្វើការសុំអភ័យទោសពីលោកដោយការដឹងកំហុសខណៈឥសីទុរវាសាលោកបានពោលឡើងថាទាំងការអភ័យទោសនិងការឲ្យពរបើបានមកដោយងាយស្រួលតម្លៃរបស់វាមកជាត្រូវបានគេមើលរំលងយ៉ាងពិតប្រាកដមេរៀនដែលពួកទ្រង់ទទួលបានគឺមិនយូរប៉ុន្មានក៏ត្រូវបានបំភ្លេចអ្នកដែលឆ្លក់វង្វេងនឹងភាពសុខសប្បាយក៏មានឱកាសខ្ពស់ក្នុងការងាករេចាកមាគ៌ាដ៏ត្រឹមត្រូវឥឡូវនេះពួកទ្រង់បានដឹងហើយថាការគ្មានវិន័យច្បាប់ទម្លាប់នោះគឺដូចគ្នាទៅនឹងការគ្មានទេវភាពដែរហើយដើម្បីទុកជាមេរៀនទាក់ទងនឹងរឿងវិន័យច្បាប់ទម្លាប់ពួកទ្រង់ចាំបាច់ត្រូវតែប្រើសេចក្តីព្យាយាមបន្ថែមដើម្បីឲ្យពួកទ្រង់បានផ្លាស់ប្ដូរការគិតនិងចងចាំពីកំហុសដែលខ្លួនបានប្រព្រឹត្តហេតុដូច្នោះដើម្បីអាចទទួលបានអ្វីៗគ្រប់យ៉ាងត្រឡប់មកវិញគឺពួកទ្រង់ត្រូវតែនាំគ្នាកូរសមុទ្រទឹកដោះពេលឮដូច្នោះពួកទេវតាមានការភ្ញាក់ផ្អើលនិងបង្ហាញនៅការព្រួយបារម្ភយ៉ាងខ្លាំងព្រោះពួកទ្រង់គ្រប់អង្គនៅពេលនេះយោងតែអាត្មាមិនចង់រួចផងតើមានកម្លាំងឯណាទៅកូរមហាសមុទ្រដ៏ធំល្វឹងល្វើយទៀតនោះដើម្បីសម្រេចកិច្ចការនេះបានព្រះវិស្ណុទ្រង់បានណែនាំវិធីមួយគឺឲ្យពួកទេវតាទៅសុំការជួយពីពួកអសរដែលជាសត្រូវស៊ូពូជនឹងគ្នាដោយសន្យាថានឹងបែងចែករបស់មានតម្លៃដែលទទួលបានពីការកូរសមុទ្រទឹកដោះដល់ពួកអសរដូចគ្នាហើយពួកអសរក៏យល់ព្រមរួមកម្លាំងជាមួយពួកទេវតាតែពួកវាបានលួចរៀបចំគម្រោងក្នុងការដណ្ដើមយកទឹកអម្រឹតពីពួកទេវតាផងដែរនៅក្នុងដំណើរការកូរសមុទ្រទឹកដោះនោះព្រះវិស្ណុទ្រង់បានយកភ្នំមន្ទរៈមកធ្វើជាស្នូលគោនិងប្រើនាគរាជវាសុគីធ្វើជាខ្សែពួរចងទាញបង្វិលដោយពួកអសរដឹកនាំដោយអសររាជពលីនាំគ្នាទាញខាងក្បាលនិងពួកទេវតាដឹកនាំដោយព្រះឥន្ទនាំគ្នាទាញខាងកន្ទុយពេលការកូរសមុទ្រទឹកដោះប្រព្រឹត្តទៅបានមួយរយៈក៏ស្រាប់តែភ្នំមន្ទរៈចាប់ផ្ដើមត្រុតផ្អៀងលិចចុះទៅក្នុងបាតសមុទ្រយ៉ាងសន្សឹមពួកទេវតាបាននាំគ្នាសូត្របួងសួងដល់ព្រះវិស្ណុហើយព្រះវិស្ណុទ្រង់ក៏បែងភាគជាសត្វអណ្ដើកគោរមៈដើម្បីទៅទ្រភ្នំមន្ទរៈឲ្យងើបមកស្ថិតនៅកន្លែងដើមវិញដូច្នេះការកូរសមុទ្រទឹកដោះក៏អាចដំណើរការបន្តទៀតបានរហូតដល់ផុសឡើងនៅវត្ថុផ្សេងជាច្រើនយ៉ាងដូចជាដំបូងគេគឺពឹសហឡាហលឬកាលកោតជាពឹសដ៏ខ្លាំងក្លាដែលអាចបំផ្លាញពិភពលោកទាំងមូលកុំថាឡើយដល់ពួកទេវតាសូម្បីតែព្រះវិស្ណុក៏ទ្រង់ពុំអាចកម្ចាត់ពឹសនេះបានដែរមានតែព្រះសិវៈប៉ុណ្ណោះដែលអាចជួយដោះស្រាយបញ្ហាដ៏លំបាកនេះបានដោយព្រះសិវៈទ្រង់បានផឹកពឹសនេះចូលទៅក្នុងព្រះកាយប៉ុន្តែត្រូវបានប្រម៉ែឧមាប្រើព្រះហស្ថទប់បំពង់កជាប់ជាហេតុធ្វើឲ្យទ្រង់មានបំពង់កពណ៌ខៀវនិងទទួលបានព្រះនាមថ្មីថានីលកੰចាប់តាំងពីពេលនោះមកបន្ទាប់ពីពឹសហឡាហលទើបសម្បត្តិមានតម្លៃនិងរតនវត្ថុផ្សេងបានផុសឡើងនិងត្រូវបានពួកទេវតានិងពួកអសរធ្វើការបែងចែកគ្នាជាបន្តបន្ទាប់មានដូចជាកាមធេនុជាមេគោស័ក្តិសិទ្ធិដែលអាចញ៉ាំងសេចក្តីប្រាថ្នាឲ្យคล้ายជាការពិតបានមេគោនេះត្រូវបានប្រគល់ទៅឲ្យពួកឥសីដើម្បីផ្ដល់ទឹកដោះដែលចាំបាច់ក្នុងការប្រើប្រាស់សម្រាប់យញ្ញពិធីត្បូងទើបកៅស្ទុភៈជាត្បូងដ៏ស្រស់ស្អាតបំផុតត្រូវបានថ្វាយដល់ព្រះវិស្ណុខណៈអញ្ញមនីត្រូវបានប្រគល់ទៅឲ្យពួកអសរដើម្បីជាការលួងចិត្តទេវីវារុនីជាមួយធោសុរាត្រូវបានទៅលើពួកអសរ
ដើមបរិជាតិជាដើមឈើទើបដែលឫសនិងផ្ការបស់វាមិនមានថ្ងៃងាប់និងមិនចេះក្រៀមស្វិតឡើយដើមបរិជាតិត្រូវបានប្រគល់ឲ្យព្រះឥន្ទយកទៅដាំនៅឯឥន្ទ្រលោកដើមកលបព្រឹកជាឈើទើបដែលអាចញ៉ាំងសេចក្តីប្រាថ្នាឲ្យសម្រេចបានដើមឈើនេះត្រូវបានទៅលើពួកទេវតាដោយបានប្រតិស្ថាននៅឯឋានសួគ៌ដំរីអៃរវ័នជាយានជំនិះរបស់ព្រះឥន្ទត្រូវបានទៅព្រះឥន្ទវិញសិស្សទើបឧច័យស្រវាដើមឡើយគឺជារបស់ព្រះឥន្ទតែលើកនេះត្រូវបានប្រគល់ទៅឲ្យអសុររាជពលីជាអ្នកគ្រប់គ្រងស្រីទេពអប្សរជាច្រើនអង្គត្រូវបានប្រគល់ទៅឲ្យពួកទេវតាចន្ទ្រទេពឬព្រះច័ន្ទត្រូវបានព្រះសិវៈយកទៅប្រដាប់លើភ្នួងព្រះកេសាដូចដើមព្រះម៉ែលក្ស្មីដោយគ្រាន់តែព្រះម៉ែទ្រង់ប្រកាសព្រះកាយឡើងភ្លាមពួកទេវតាក៏ទទួលបានពរប្រែក្លាយជាមានធម្មពលឫទ្ធានុភាពនិងវិបលភាពដូចដើមវិញព្រះម៉ែលក្ស្មីត្រូវបានព្រះវិស្ណុយាងមកទទួលដល់កន្លែងតែម្ដងហើយបន្ទាប់ពីការកូរសមុទ្រទឹកដោះត្រូវបានបញ្ចប់ព្រះវិស្ណុនិងព្រះម៉ែលក្ស្មីក៏បានរៀបអភិសេកជាមួយគ្នាយ៉ាងមហោឡារិកអធិកអធមម្ដងទៀតផងដែរចុងក្រោយអ្វីដែលពួកទេវតានិងពួកអសរទន្ទឹងរង់ចាំក៏បានផុសឡើងគឺព្រះធនវន្តរិដែលជាព្រះនៃឱសថជាមួយធោទឹកអមរិតគ្រាន់តែធោទឹកអមរិតបង្ហាញខ្លួនភ្លាមទាំងពួកទេវតានិងពួកអសរមានការត្រេកអររីករាយយ៉ាងខ្លាំងតែនរណាតែនឹកស្មានដល់ថាមានអសរមួយរូបឈ្មោះស្វរភេនុវាបានឆ្លៀតឱកាសនោះទៅលួចឆក់យកទឹកអមរិតចេញពីប្រហោះរបស់ព្រះធនវន្តរិហើយរត់គេចបាត់ស្រមោលខណៈពួកទេវតានិងពួកអសរផ្សេងទៀតនាំគ្នាស្ទុះស្ទាប្រញាប់ប្រញាល់ដេញតាមយល់ហេតុដូច្នោះព្រះវិស្ណុទ្រង់បានប្រែកាឡាព្រះកាយធ្វើជាស្រីទេពអប្សរដែលមានរូបឆោមលោមពណ៌ល្អបំផុតមួយអង្គព្រះនាមថាមោហិនីចូលទៅស្ទាក់ដំណើររបស់អសរស្វរភេនុដោយសម្រស់ដ៏ល្អឯករបស់ព្រះនាងមោហិនីបានធ្វើឲ្យអសរស្វរភេនុមានការឆ្លក់វង្វេងយ៉ាងខ្លាំងរហូតដល់ថ្នាក់ព្រមប្រគល់ធោទឹកអមរិតដល់ព្រះនាងដោយការពេញចិត្តទៀតផងមិនត្រឹមតែអសរស្វរភេនុប៉ុណ្ណោះទេដែលលងនឹងសម្រស់របស់ព្រះនាងមោហិនីសូម្បីតែអសររាជពលីព្រមទាំងកូនចៅបិសាចនិងព្រះឥន្ទមួយអន្លើដោយទេវតាទាំងឡាយដែលដេញតាមមកដល់ទីនោះក៏សឹកតែឆ្លក់វង្វេងលែងខ្វល់ពីលក្ខខណ្ឌអ្វីទាំងអស់ព្រោះមិនដែលឃើញស្រីណាស្រស់ស្អាតដល់ថ្នាក់នេះឡើយព្រះនាងមោហិនីបានប្រើប្រាស់សម្រស់និងវាចាដ៏ពីរោះនិយាយលងលោមទាល់តែពួកទេវតានិងពួកអសរព្រមព្រៀងគ្នាឲ្យព្រះនាងធ្វើជាអ្នកបែងចែកទឹកអមរិតដល់ពួកគេដោយចាប់ផ្ដើមពីពួកទេវតាមុនរួចហើយទើបដល់វៀនពួកអសរប៉ុន្តែនៅកំឡុងពេលបែងចែកទឹកអមរិតដល់ពួកទេវតានោះអសរស្វរភេនុដែលមាននិស្ស័យក្រឡិចក្រឡុចពោពេញដោយល្បិចកលមានការតក់ក្រហល់នៅមិនសុខឡើយបន្ទាប់ពីវាបានឃើញពួកទេវតាសោយទឹកអមរិតមួយអង្គហើយមួយអង្គទៀតទើបលួចប្រែកាឡាបន្លំខ្លួនធ្វើជាទេវតាទៅឈរចាំផឹកទឹកអមរិតដែរពេលព្រះនាងមោហិនីចាក់ទឹកអមរិតទៅឲ្យអសរស្វរភេនុដែលប្រែកាឡាខ្លួនជាទេវតានោះព្រះអាទិត្យនិងព្រះច័ន្ទទ្រង់ក្រឡេកឃើញភ្លាមក៏ស្គាល់ថានោះគឺជាទេវតាខ្លែងខ្លាយទេទើបប្រញាប់ស្រែកប្រាប់ទៅព្រះនាងមោហិនីតែហាក់ដូចជាយឺតពេលបន្តិចព្រោះអសរស្វរភេនុផឹកទឹកអមរិតបានសម្រេចបាត់ទៅហើយមិនរងចាំយូរព្រះនាងមោហិនីដែលជាអវតាររបស់ព្រះវិស្ណុទ្រង់ក៏ប្រើកងចក្រកាត់ក្បាលអសរស្វរភេនុដាច់ចេញពីខ្លួនមួយរំពេចប៉ុន្តែដោយសារឥទ្ធិពលនៃទឹកអមរិតទើបមិនបានធ្វើឲ្យអសរស្វរភេនុស្លាប់បាត់បង់ជីវិតឡើយតែក៏មិនអាចតភ្ជាប់វិញបានដែរហេតុនេះចាប់តាំងពីពេលនោះមកផ្នែកខាងក្បាលរបស់អសរស្វរភេនុត្រូវបានគេហៅថារាហូចំណែកឯខាងខ្លួនត្រូវបានគេហៅថាកេតឬកេតុនិងបានស្ថិតក្នុងចំណោមទេពនពគ្រោះឬផ្កាយគ្រោះទាំង9ផងដែរហើយដោយសារតែការខឹងសម្បាចំពោះព្រះអាទិត្យនិងព្រះច័ន្ទដែលជាហេតុធ្វើឲ្យខ្លួនស្ថិតក្នុងសភាពបែបនេះនោះទើបរាហូចិញ្ចឹមចិត្តសងសឹកដោយការដេញតាមលេបព្រះអាទិត្យនិងព្រះច័ន្ទជារឿយរហូតបង្កើតបានជាបាតុភូតសូរគ្រាសនិងច័ន្ទគ្រាសនៅលើផ្ទៃមេឃនឹងឯងហេតុការបន្ទាប់ពីនោះគឺពួកទេវតានិងពួកអសរបានបើកឆាកប្រយុទ្ធគ្នាយ៉ាងកក្រឹងមេឃរញ្ជួយដីម្ដងទៀតប៉ុន្តែដោយសារពួកទេវតាបានសោយទឹកអមរិតមានជីវិតអមតៈនិងទទួលបានឫទ្ធានុភាពខ្លាំងពូកែជាងមុនទៅទៀតនោះទើបធ្វើឲ្យពួកទ្រង់អាចច្បាំងឈ្នះពួកអសរនិងដណ្ដើមយកឋានសួគ៌ត្រឡប់មកវិញដោយមិនពិបាកឡើយបន្ទាប់ពីទទួលបានជ័យជំនះហើយព្រះឥន្ទទ្រង់មិនទាន់សម្រេចប្រតិគង់លើរាជបល្ល័ង្កវិញភ្លាមទេដោយទ្រង់មួយអន្លើដោយទេវតាទាំងឡាយបានយាងទៅគោរពសំពោពីឥសីទុរវសាជាមុនសិនខណៈឥសីទុរវសាលោកក៏ពោលឡើងថាមើលទៅពួកទ្រង់
បានវិលត្រឡប់មករកផ្លូវត្រូវវិញហើយទេវតាទាំងឡាយសម្រាប់ឥន្ទ្រទេពនេះគឺជាការគិតត្រូវរបស់ទ្រង់ដែលធ្វើឲ្យទ្រង់យាងមកទីនេះដើម្បីសំពរពីយើងមុននឹងទ្រង់ឡើងគង់លើរាជបល្ល័ង្កបន្ទាប់ពីហេតុការណ៍ដែលបានកើតឡើងទ្រង់ប្រកាសជាដឹងហើយថាអ្នកដែលឈរនៅលើមាគ៌ាដ៏ត្រឹមត្រូវចិត្តគំនិតរបស់ពួកគេរមែងរឹងមាំដូចជាអណ្ដើកអវតាររបស់ព្រះវិស្ណុដោយពួកគេអាចបំពេញភារកិច្ចរបស់ខ្លួនបានយ៉ាងពេញលេញហើយអ្នកដែលប្រកាន់ខ្ជាប់ក្នុងការបំពេញតួនាទីរបស់ខ្លួនគឺប្រៀបបានទៅនឹងព្រះសិវៈដែលទ្រង់សុខចិត្តសោយពឹសហលហលដើម្បីការពារពិភពលោកអ្នកទាំងអស់នោះរមែងសម្រេចជោគជ័យនិងអាចយកឈ្នះលើឧបសគ្គទាំងពួងបានពររបស់យើងស្ថិតនៅជាមួយពួកទ្រង់ជានិច្ចប៉ុន្តែកុំភ្លេចថាវាមានប្រសិទ្ធភាពបានលុះណាតែពួកទ្រង់ប្រកាន់ខ្ជាប់នៅក្នុងភាពត្រឹមត្រូវនិងវិន័យច្បាប់ទម្លាប់ប៉ុណ្ណោះនៅមានរឿងរ៉ាវជាច្រើនទៀតដែលជាប់ទាក់ទងនឹងការដាក់បណ្ដាសារបស់ឥសីទុរវាសាដូចជារឿងព្រះនាងសកុន្តឡាព្រះនាងសកុន្តឡាគឺជាបុត្រីរបស់ឥសីវិស្វមិត្រជាមួយទេពអប្សរមេនកាតែព្រះនាងត្រូវបានគេបោះបង់ចោលតាំងពីតូចនិងត្រូវបានចិញ្ចឹមបីបាច់រហូតដល់ធំដោយឥសីកណ្ណវៈស្ថិតក្នុងអាស្រមមួយកណ្ដាលព្រៃជ្រៅថ្ងៃមួយពេលដែលព្រះបាទទុសយន្តបានយាងមកបោកបាញ់សត្វនិងបានចូលមកដល់អាស្រមរបស់ឥសីកណ្ណវៈដោយចៃដន្យនោះទ្រង់មានប្រតិប្រតិព័ទ្ធយ៉ាងខ្លាំងទៅលើរូបសម្រស់និងកិរិយាមាយាទដ៏ល្អប្រពៃរបស់ព្រះនាងសកុន្តឡាបន្ទាប់មកអ្នកទាំងពីរក៏បានព្រមព្រៀងរៀបអភិសេកជាមួយគ្នាតាមរបៀបកិនថរវវិវានៅក្នុងគ្រានោះតែម្ដងហើយមុនពេលដែលព្រះបាទទុសយន្តទ្រង់យាងត្រឡប់ទៅកាន់ព្រះរាជនគរវិញទ្រង់បានសន្យាថានឹងចាត់មនុស្សឲ្យមកទទួលព្រះនាងទៅកាន់ព្រះរាជវាំងក្នុងពេលឆាប់ៗផងដែរប៉ុន្តែអ្វីៗបែរជាផ្ទុយស្រឡះបន្ទាប់ពីព្រះនាងសកុន្តឡាត្រូវបណ្ដាសារបស់ឥសីទុរវាសាដោយសារតែគ្រានោះព្រះនាងរវល់តែអង្គុយសញ្ជប់សញ្ជឹងទន្ទឹងមើលផ្លូវព្រះស្វាមីដោយក្តីនឹករលឹកជាពន់ពេកទើបមិនបានចាប់ផ្លឹកទទួលស្វាគមន៍និងធ្វើបដិសណ្ឋារកិច្ចចំពោះឥសីទុរវាសាដែលលោកបានមកដល់ទីនោះឲ្យបានសមរម្យឡើយជាហេតុធ្វើឲ្យឥសីទុរវាសាមានការខឹងក្រោធនិងដាក់បណ្ដាសាថាបុរសដែលព្រះនាងស្រឡាញ់ស្មោះស្ម័គ្រស្នេហាដិតជាប់ក្នុងចិន្តាគ្មានពេលរសាយនោះនឹងភ្លេចព្រះនាងទាំងស្រុងតែបន្ទាប់ពីព្រះនាងសកុន្តឡាភ្ញាក់ដឹងខ្លួនដឹងកំហុសនិងសូមការអភ័យទោសពីលោកនោះឥសីទុរវាសាក៏បានបន្ធូរបន្ថយឥទ្ធិពលនៃបណ្ដាសាមកនៅត្រឹមថាព្រះបាទទុសយន្តនឹងចងចាំព្រះនាងវិញនៅពេលដែលទ្រង់បានទតឃើញចិញ្ចៀនដែលព្រះអង្គធ្លាប់ប្រទានឲ្យព្រះនាងដំណើររឿងនេះនៅវែងឆ្ងាយទៀតតែអ្វីដែលសំខាន់នោះគឺថាព្រះនាងសកុន្តឡាប្រសូតបានបុត្រាមួយអង្គមានព្រះនាមថាភរតឬភារតៈដែលក្រោយមកទ្រង់បានក្លាយជាស្ដេចចក្រពត្តិដ៏ល្បីល្បាញនិងមានអំណាចខ្លាំងក្លាបំផុតមួយអង្គក្នុងចន្ទ្រវង្សដោយទឹកដីឥណ្ឌាដ៏ធំទូលាយដែលកាលនោះមានឈ្មោះថាភរតឬភារតៈគឺដាក់តាមព្រះនាមរបស់ព្រះអង្គនេះឯងហើយទ្រង់ក៏ត្រូវជាបុព្វបុរសនៃក្រុមស្ដេចបណ្ឌវៈនិងក្រុមស្ដេចកៅរវៈក្នុងរឿងមហាភារតៈទៀតផងរឿងព្រះនាងផានុមទីឬភានុមតីព្រះនាងភានុមតីគឺជាចៅស្រីរបស់ព្រះក្រឹស្នៈថ្ងៃមួយពេលដែលព្រះនាងកំពុងរត់លេងកម្សាន្តនៅក្នុងព្រៃក៏ជ្រុលខ្លួនទៅបុកឥសីទុរវាសាដោយអចេតនាតែក៏ធ្វើឲ្យឥសីទុរវាសាមានការខឹងសម្បារយ៉ាងខ្លាំងទើបដាក់បណ្ដាសាថាព្រះនាងនឹងត្រូវបានចាប់ពង្រត់ដោយសត្រូវស៊ូពូជរបស់រាជវង្សព្រះនាងស្រដៀងនឹងរឿងព្រះនាងសកុន្តឡាដែរគឺឥសីទុរវាសាលោកស្រាប់តែមានចិត្តអាណិតមេត្តាទើបជួយបន្ធូរបន្ថយឥទ្ធិពលនៃបណ្ដាសាមកនៅត្រឹមថាបើទោះបីព្រះនាងត្រូវបានសត្រូវចាប់ពង្រត់ក៏ដោយចុះតែពួកគេនឹងមិនអាចបង្កគ្រោះថ្នាក់ឬបំផ្លាញកិត្តិយសរបស់ព្រះនាងបានឡើយក្រោយមកព្រះនាងភានុមតីក៏ត្រូវបានចាប់ពង្រត់ដោយអសលនិគមដែលជាសត្រូវនៃរាជវង្សរបស់ព្រះនាងពិតមែនតែក៏ត្រូវបានព្រះក្រឹស្នៈរួមជាមួយប្រតិជំនិងអរជុនទៅជួយសង្គ្រោះត្រឡប់មកវិញបានដោយសុវត្ថិភាពក្រោយមកទៀតព្រះនាងភានុមតីក៏បានរៀបអភិសេកជាមួយសហទេពដែលជាម្នាក់ក្នុងចំណោមបងប្អូនបណ្ឌវៈផងដែរឥសីទុរវាសាដាក់បណ្ដាសាបុត្ររបស់ព្រះក្រឹស្នៈថ្ងៃមួយពេលដែលឥសីទុរវាសាបានធ្វើដំណើរទៅកាន់ក្រុងទ្វារការបស់ព្រះក្រឹស្នៈលោកត្រូវបានព្រះរាជបុត្រនៃរាជវង្សយ៉ាតវៈជាពិសេសបុត្ររបស់ព្រះក្រឹស្នៈដែលមានព្រះនាមថាសាមចូលមកលេងសើចខុសទំនងគឺថាព្រះរាជបុត្រសាមទ្រង់បានតែងខ្លួនធ្វើជាស្ត្រីមានផ្ទៃពោះយកស្បែកគ្របមកជិតហើយចូលទៅឲ្យឥសីទុរវាសាទស្សទាយថាតើក្នុងផ្ទៃរបស់ទ្រង់មានបុត្រាឬបុត្រីខណៈឥសីទុរវាសាលោកក៏បានដឹងភ្លាមថានោះមិនមែនជាស្ត្រីពិតប្រាកដទេជាហេតុធ្វើឲ្យលោកខឹងក្រោធយ៉ាងខ្លាំង
ហើយដាក់បណ្ដាសាថាព្រះរាជបុត្រសាមនឹងប្រសូតបានដំបងដែកមួយដែលអាចបំផ្លាញរាជវង្សយតវៈទាំងមូលឲ្យរលាយសាបសូន្យក្រោយមកបណ្ដាសានេះក៏បានក្លាយជាការពិតបើទោះបីពួកស្ដេចយតវៈព្យាយាមយកដំបងដែកដែលកើតចេញពីផ្ទៃរបស់ព្រះរាជបុត្រសាមទៅកិនកំទេចឲ្យหมดคล้ายជាម្សៅហើយយកទៅបាចចោលក្នុងទឹកសមុទ្រក៏ដោយក៏រាជវង្សនេះមិនអាចគេចផុតពីគ្រោះមហន្តរាយបានដែរពលគឺរលកសមុទ្របានបោកបក់កំទេចម្សៅដែកនោះមកលើឆ្នេរវិញទាំងអស់មិនតែប៉ុណ្ណោះវាក៏បានដុសចេញជាវាលស្មៅម្យ៉ាងឈ្មោះអេរ៉ាកាដែលមានដើមរឹងមាំខុសពីធម្មតារីឯបំណែកដែកតូចមួយដែលពុំអាចកិនឲ្យหมดជាម្សៅបាននោះក៏ត្រូវបានបោះចូលទៅក្នុងមហាសមុទ្រដែរដោយមានត្រីដ៏ធំមួយបានលេបវាចូលក្នុងពោះបាតក្រោយមកអ្នកនេសាទចាប់បានត្រីនោះហើយនៅពេលវះពោះត្រីឃើញដំដែកក៏ប្រគល់ទៅឲ្យព្រានព្រៃម្នាក់ឈ្មោះជូរាយកវាទៅធ្វើជាក្បាលព្រួញថ្ងៃមួយពួកស្ដេចយតវៈនាំគ្នាសោយសូរាកើតជាការឆ្លោះប្រកែកគ្នារួចក៏ដកស្មៅអេរ៉ាកាវាយគ្នាស្រាប់តែស្មៅទាំងនោះបានប្រែក្លាយជាដំបងដែកដែលអាចឲ្យពួកទ្រង់សម្លាប់គ្នាបានយ៉ាងសាហាវព្រៃផ្សៃបន្ទាប់ពីបានឃើញវិនិស្សកម្មនៃរាជវង្សយតវៈរបស់ព្រះអង្គព្រះក្រឹស្នៈទ្រង់ក៏បានយាងចូលទៅគង់សម្រាកនៅក្នុងព្រៃតែក៏ត្រូវបានព្រានព្រៃឈ្មោះជូរាបាញ់ព្រួញដែលធ្វើអំពីដែកក្នុងពោះត្រីទៅត្រូវចំព្រះបាទរបស់ព្រះអង្គព្រោះមើលពីចម្ងាយច្រឡំថាទ្រង់គឺជាសត្វក្តាន់ជាហេតុធ្វើឲ្យព្រះក្រឹស្នៈត្រូវលះអធិភាពជាអវតារលើភពផែនដីនៅក្នុងគ្រានោះតែម្ដងនៅមានរឿងរ៉ាវជាច្រើនទៀតទាក់ទងនឹងការដាក់បណ្ដាសារបស់ឥសីទុរវសាក្នុងនោះក៏មានអ្នកដែលប៊ីសនឹងត្រូវលោកដាក់បណ្ដាសាផងដែរដូចជាហនុមានរាវ័នឬទុសកាន់ក្នុងរឿងរាមាយណៈនិងទុរយោធក្នុងរឿងមហាភារតៈជាដើមចំណែកឯព្រះលក្សណ៍ដែលបានជួបបញ្ហារហូតត្រូវបញ្ចប់ជីវិតរបស់ខ្លួននោះក៏ដោយសារតែឥសីទុរវសានេះដែរគឺគ្រាមួយព្រះយមរាជបានយាងទៅជួបជាមួយព្រះរាមដើម្បីពិភាក្សាការសម្ងាត់តែមុននឹងចាប់ផ្ដើមកិច្ចពិភាក្សាព្រះយមរាជបានដាក់លក្ខខណ្ឌយ៉ាងតឹងរឹងថាមិនត្រូវឲ្យនរណាម្នាក់ចូលមករំខានជាដាច់ខាតប្រសិនបើមាននរណាម្នាក់ចូលមករំខានអ្នកនោះនឹងត្រូវទទួលទោសប្រហារជីវិតហើយព្រះរាមទ្រង់ក៏ព្រមតាមលក្ខខណ្ឌនោះដោយព្រះអង្គបានបញ្ជាឲ្យព្រះលក្សណ៍ធ្វើជាអ្នកយាមទ្វារស្រាប់តែមួយសន្ទុះក្រោយមកឥសីទុរវសាលោកក៏បានធ្វើដំណើរមកដល់ក្នុងគោលបំណងជួបជាមួយព្រះរាមនិងទទួលចង្ហាន់ពីទ្រង់ព្រោះលោកបានតមអាហារជាយូរមកហើយតែព្រះលក្សណ៍បានហាមឃាត់និងសុំឲ្យលោករងចាំបន្តិចសិនឥសីទុរវសាមិនខ្វល់នោះទេលោកបានធ្វើការគំរាមថាបើមិនឲ្យលោកជួបជាមួយព្រះរាមក្នុងពេលឥឡូវនេះទេលោកនឹងដាក់បណ្ដាសាលើរាជវង្សអ៊ីស្វាគុនិងនគរអយុធ្យាទាំងមូលដូច្នេះព្រះលក្សណ៍ទ្រង់ក៏សម្រេចប្រតិចូលទៅទូលដំណឹងដល់ព្រះរាមដោយទ្រង់សុខចិត្តលះបង់ជីវិតខ្លួនឯងប្រសើរជាងឲ្យរាជវង្សនិងនគរទាំងមូលត្រូវវិនាសបន្ទាប់មកព្រះរាមក៏បានបញ្ចប់កិច្ចសន្ទនាជាមួយព្រះយមរាជហើយចេញមកទទួលឥសីទុរវសានិងរៀបចំអាហារប្រគេនលោកដោយសេចក្តីគោរពធ្វើឲ្យឥសីទុរវសាមានការពេញចិត្តជាខ្លាំងហើយបន្ទាប់ពីឆាន់រួចលោកក៏ធ្វើដំណើរត្រឡប់ទៅកាន់អាស្រមវិញបាត់ទៅបើទោះបីជាឥសីទុរវសាលោកចាក់ចេញទៅដោយមិនបានដាក់បណ្ដាសាចំពោះនរណាក្តីតែព្រះរាមទ្រង់ក៏ត្រូវបង្ខំប្រតិធ្វើតាមលក្ខខណ្ឌដែលមានចំពោះព្រះយមរាជដែរតែព្រះរាមទ្រង់ស្រឡាញ់ព្រះលក្សណ៍ខ្លាំងណាស់ទ្រង់មិនអាចប្រហារជីវិតព្រះលក្សណ៍ដោយផ្ទាល់បានទេទើបទ្រង់សម្រេចប្រតិបំបរបងចោលដែលការធ្វើបែបនេះគឺមានន័យស្មើនឹងការស្លាប់ដូចគ្នាខណៈព្រះលក្សណ៍ទ្រង់ក៏មិនបានតវ៉ាអ្វីឡើយទ្រង់បានថ្វាយបង្គំលាភជាលើកចុងក្រោយរួចហើយក៏យាងទៅកាន់ទន្លេសារ៉ាយូដើម្បីបញ្ចប់អធិភាពជាអវតាររបស់អនន្តនគរាជនៅលើភពផែនដីត្រឹមតែប៉ុណ្ណេះក្រៅពីបណ្ដាសាឥសីទុរវសាលោកក៏ធ្លាប់ប្រទានពរដល់ព្រះក្រឹស្នៈព្រះនាងរុក្ខមនីឥសីមត្តកលហ្សានីទេពឬព្រះសៅនិងព្រះនាងគុន្ទីជាដើមផងដែរហើយបើគ្មានពរដែលលោកប្រទានឲ្យដល់ព្រះនាងគុន្ទីទេម្ល៉េះរឿងមហាភារតៈក៏ទំនងជាមិនកើតឡើងក្នុងទម្រង់ដែលយើងបានសិក្សានេះដែរឥសីទុរវសាលោកប្រទានពរជាមន្តគាថាស័ក្តិសិទ្ធិមួយដល់ព្រះនាងគុន្ទីបន្ទាប់ពីព្រះនាងបានបម្រើប្រណិប័តលោកដោយយកចិត្តទុកដាក់ធ្វើឲ្យលោកមានការពេញចិត្តជាខ្លាំងដែលមន្តគាថានោះអាចសូត្រអញ្ជើញទេវតាឲ្យយាងមកប្រកបព្រះកាយនិងប្រទានបទដល់ព្រះនាងបានតាមសេចក្តីប្រាថ្នាអាស្រ័យមន្តគាថាស័ក្តិសិទ្ធិនេះឯងទើបព្រះនាងគុន្ទីទ្រង់ទទួលបានព្រះរាជបុត្រកណៈពីសូរ្យទេពព្រះរាជបុត្រយុធិស្ថិរពីព្រះយមរាជព្រះរាជបុត្រភីមៈពីវាយ
យុទេពនិងព្រះរាជបុត្រអរជុនពីព្រះឥន្ទក្រោយមកព្រះនាងគុន្ទីបានចែករំលែកមន្តគាថានេះដល់ព្រះនាងមាត្រីដែលជាមហេសីរួមព្រះស្វាមីធ្វើឲ្យព្រះនាងមាត្រីទទួលបានព្រះរាជបុត្រភ្លោះគឺនគរនិងសហទេពពីព្រះអស្វិនីកុមារទើបបង្កើតបានជាសាច់រឿងដ៏វែងអន្លាយនៅក្នុងរឿងមហាភារតៈធ្លាប់តែដាក់បណ្ដាសាគេធ្លាប់តែធ្វើឲ្យគេខ្លាចរអាប៉ុន្តែអ្នកទាំងអស់គ្នាមានដឹងទេថាឥសីទុរវសាក៏ធ្លាប់រត់ប្រហារយោនិងព្រមទទួលស្គាល់កំហុសដែលបង្កឡើងដោយសារតែកំហឹងរបស់ខ្លួនដែរនេះក៏ព្រោះតែលោកបានទៅរករឿងព្រះរាជាអម្បរីសដែលជាស្ដេចប្រកបដោយធម៌និងជាអ្នកគោរពបូជាដ៏ស្មោះស្ម័គ្រស្វាមីភាពបំផុតចំពោះព្រះវិស្ណុពោលគឺនៅគ្រាមួយព្រះរាជាអម្បរីសទ្រង់បានធ្វើកិច្ចបដិបត្តិតមអាហារពីថ្ងៃឯកាទសីដល់ថ្ងៃទ្វារទសីជាថ្ងៃច័ន្ទគតិរបស់ហិណ្ឌូស្រាប់តែឥសីទុរវសាបានធ្វើដំណើរមកដល់ព្រះរាជវាំងរបស់ព្រះអង្គចំថ្ងៃដែលទ្រង់ត្រូវបញ្ចប់ពិធីតមអាហារនោះដូច្នេះព្រះរាជាក៏បានយាងទៅទទួលស្វាគមន៍ឥសីទុរវសាដោយសេចក្តីគោរពហើយព្រមទាំងបានអញ្ជើញលោកឲ្យឆាន់អាហារនៅទីនោះផងដែរខណៈឥសីទុរវសាលោកក៏យល់ព្រមទទួលការអញ្ជើញប៉ុន្តែលោកសូមទៅស្រង់ទឹកនិងធ្វើកិច្ចវត្តនៅទន្លេយមុនីជាមុនសិនព្រះរាជាអម្បរីសទ្រង់បានរងចាំការវិលត្រឡប់មកវិញរបស់ឥសីទុរវសាទាំងអន្ទះសាព្រោះពេលវេលាដ៏អ្នកខត្តរឹកនៃការបញ្ចប់ពិធីតមអាហារកំពុងតែជិតត្រូវបានកន្លងផុតហើយមានន័យថាទ្រង់ត្រូវសោយអាហារនៅកំឡុងពេលនោះបើមិនដូច្នោះទេពិធីតមអាហារនឹងប្រែជាអាសាបងហើយមិនអាចសម្រេចបានជាប្រយោជន៍ឡើយប៉ុន្តែបើទ្រង់សោយអាហារមុនឥសីទុរវសាគឺចាត់ទុកថាជាការមិនគោរពចំពោះភ្ញៀវតែបន្ទាប់ពីមានការផ្ដល់គំនិតយោបល់ពីព្រាហ្មណ៍បរោហិតថាទ្រង់អាចសោយទឹកបន្តិចបន្តួចដើម្បីបញ្ចប់ពិធីតមអាហារហើយការធ្វើបែបនោះនឹងមិនត្រូវបានចាត់ទុកថាជាការមិនគោរពចំពោះភ្ញៀវឡើយទើបព្រះរាជាអម្បរីសទ្រង់សម្រេចប្រតិយសោយទឹកមួយក្អឹកនិងបន្តរងចាំការវិលត្រឡប់មកវិញរបស់ឥសីទុរវសាលុះពេលឥសីទុរវសាមកដល់នឹងបានដឹងដោយឈានថាព្រះរាជាអម្បរីសទ្រង់បានសោយទឹករួចហើយនោះលោកក៏ក្រេវក្រោធយ៉ាងខ្លាំងព្រោះលោកយល់ថានេះជាការប្រមាថនិងមិនគោរពចំពោះភ្ញៀវទាល់តែសោះហើយភ្លាមនោះឥសីទុរវសាក៏ដកសរសៃសក់បោះទៅបង្កើតបានជាបិសាចក្រឹត្យាដើម្បីធ្វើការដាក់ទោសចំពោះព្រះរាជាអម្បរីសខណៈព្រះរាជាទ្រង់ពុំមានការភ័យតក់ស្លុតឬរត់គេចទៅណាឡើយគឺទ្រង់បានលើកប្រហោះប្រណម្យផ្ចង់ចិត្តសូត្រគោរពបូជាចំពោះព្រះវិស្ណុស្រាប់តែសុទស្សនចក្រឬកងចក្ររបស់ព្រះវិស្ណុបានប្រកាសឡើងភ្លាមទៅបំផ្លាញបិសាចក្រឹត្យាឲ្យរលាយសាបសូន្យនិងបន្តហោះសម្ដៅទៅរកឥសីទុរវសាទៀតធ្វើឲ្យលោកមានការភ័យខ្លាចនិងប្រញាប់ដាក់មេប្រូចដោយមានកងចក្រដេញតាមពីក្រោយរហូតឥសីទុរវសាបានរត់ទៅដល់ព្រហ្មលោកសុំឲ្យព្រះព្រហ្មជួយក៏ជួយមិនកើតរត់ទៅដល់ភ្នំកៃឡាសសុំឲ្យព្រះសិវៈជួយក៏ជួយមិនបានទើបបន្តរត់ទៅដល់វៃកន្ធលោកសុំអភ័យទោសចំពោះព្រះវិស្ណុនិងសុំឲ្យទ្រង់ជួយដកកងចក្រត្រឡប់មកវិញផងតែព្រះវិស្ណុទ្រង់មានបន្ទូលថាមិនអាចទៅរួចទេរាល់ពេលដែលសុទស្សនចក្របានចាកចេញពីព្រះហស្ថរបស់ទ្រង់ហើយគឺមិនអាចត្រឡប់មកវិញទាំងដែលមិនទាន់បានសម្រេចគោលដៅឡើយតែទ្រង់មានមធ្យោបាយមួយគឺឥសីទុរវសាត្រូវទៅសុំការអភ័យទោសពីសំណាក់ព្រះរាជាអម្បរីសវិញទៅបើព្រះអង្គព្រមអភ័យទោសឲ្យទើបកងចក្រនេះអាចត្រឡប់មកវិញដោយមិនចាំបាច់យកជីវិតរបស់លោកបន្ទាប់មកឥសីទុរវសាក៏ប្រញាប់រត់ត្រឡប់ទៅសុំអភ័យទោសពីព្រះរាជាអម្បរីសវិញខណៈព្រះរាជាទ្រង់ក៏ពុំមានប្រតិយខឹងក្រោធឬប្រកាន់ទោសអូសដំណើរអ្វីដែរដោយទ្រង់បានពោលឡើងទៅកាន់សុទស្សនចក្រថាអោសុទស្សនចក្រដ៏មហិមាអើយប្រសិនបើការគោរពរបស់ខ្ញុំចំពោះមហាឥសីនៅមានដូចដើមដូចដែលពេលលោកមកដល់ទីនេះលើកដំបូងនោះសូមអ្នកមេត្តាត្រឡប់ទៅវិញចុះសូមអ្នកកុំបង្កគ្រោះថ្នាក់ដល់មហាឥសីទៀតឡើយភ្លាមនោះសុទស្សនចក្រក៏បានរលាយបាត់ទៅវិញមួយរំពេចឥសីទុរវសាបានអរគុណយ៉ាងខ្លាំងចំពោះព្រះរាជាអម្បរីសហើយព្រមទាំងប្រទានពរដល់ព្រះអង្គថាទ្រង់នឹងក្លាយជាព្រះរាជាដែលមានថាមពលស្មើនឹងព្រះឥន្ទនិងមានព្រះកិត្តិនាមល្បីរន្ទឺគ្រប់ទិសទីផងដែរបាទសម្រាប់ប្រវត្តិរឿងរ៉ាវទាក់ទងនឹងឥសីទុរវសាដែលជាអវតារទី10របស់ព្រះសិវៈក៏សូមបញ្ចប់ដោយសង្ខេបត្រឹមតែប៉ុណ្ណេះចាំជួបគ្នានៅក្នុងវីដេអូបន្ទាប់ទាក់ទងនឹងប្រវត្តិព្រះអវធូតសូមអរគុណសូមជម្រាបលា